បានសូមស្វាគមន៍មកកាន់ Channel សុបិននឹងជំនឿហើយខ្ញុំបាទក៏សូមលើកយកនៅក្បួនហុងស៊ុយប្រចាំថ្ងៃពុធថាតើហុងស៊ុយរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះប្រែប្រួលទៅជាយ៉ាងដូចម្តេចនោះមុននឹងខ្ញុំបាទជម្រាបជូននៅអត្ថបទមួយនេះសូមពុកម៉ែបងប្អូនចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបាននៅជោគជតារាសីថ្មីៗពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃបាទកុំឲ្យខាតពេលខាតវេលាយូរនោះសូមអញ្ជើញតាមដានសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំជូតហុងស៊ុយរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមការរស់នៅរបស់អស់លោកអ្នកត្រូវរក្សាភាពស្ងប់ស្ងាត់និងមិនត្រូវយករឿងអ្នកដទៃមកទុកក្នុងចិត្តច្រើនពេកនោះឡើយនាំតែកើតបញ្ហាសៅម៉ងតែប៉ុណ្ណោះនៅថ្ងៃនេះមិនថាបញ្ហាប្រាក់កាក់និងបញ្ហាការងារលោកអ្នកអាចប្រកបដោយមានការជឿនលឿនទៅមុខសន្សំជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីនៅក្នុងថ្ងៃនេះវិញការចេញធ្វើចំនួនទីចិត្តឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកឬក៏ផ្លូវអាកាសក្តីលោកអ្នកតតែខិតខំខ្លាំងទៅអាចទទួលបានផលកម្រៃគ្រាន់ចិញ្ចឹមគ្រួសារទៅរួចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកើតមានការចំនួនវិវាទជាពេលផ្អែមល្ហែមបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំឆ្លូវហុងស៊ុយរបស់អស់លោកអ្នកល្អជាមធ្យមនៅថ្ងៃនេះការដំណើរការចេញទៅក្រៅប្រទេសអស់លោកអ្នកក៏បីប្រយ័ត្នប្រយែងបញ្ហារោគជំងឺបៀតបៀនយាយីដោយប្រការណាមួយកាត់ឡើងការប្រកបកិច្ចការងារឃើញថាដំណើរជីវិតរបស់អស់លោកអ្នកស្ថិតនៅលើកំណត់ផ្លូវរដេបរដប់និងប្រទាំងប្រទើច្រើនហើយតតែខិតខំហើយត្រូវតែប្រុងប្រយ័ត្នប្រយែងក្រុមមនុស្សបន្តិចទៅគ្មានបញ្ហាអាក្រក់តាមយាយីអ្នកប្រកបមុខរបររកស៊ីជួញដូរការជួញដូរទីចិត្តទីឆ្ងាយរកផលកម្រៃបានហូរចូលធូរស្បើយជាងមុនដោយសារលោកអ្នកអាចរកប្រាក់ចំណូលគ្រាន់ចិញ្ចឹមគ្រួសារបានរីឯសេចក្តីស្នេហាប្រុសស្រីមានតែភាពស្រស់ស្រាយនិងផ្អែមល្ហែមរកគ្នាជានិច្ចបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំខាលហុងស៊ុយគឺថាឡើងខ្ពស់ត្រដែតដំណើរជីវិតរបស់អស់លោកអ្នកបានផ្លាស់ប្ដូរមកល្អប្រសើរឡើងវិញម្ល៉េះហើយក្នុងរង្វង់គ្រួសារបើមានបញ្ហាអ្វីជាពេលវេលាដោះស្រាយផងដែរការប្រកបកិច្ចការងារតែងតែចាប់ផ្ដើមដ៏ល្អនិងទទួលបានផលជាផ្លែផ្កាគួរជាទីកក់ក្ដៅអ្នកប្រកបអាជីវកម្មទោះមានការជួញដូរចំនួនទីចិត្តឆ្ងាយតែងតែអាចប្រមូលភោគផលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬក៏មេម៉ាយពោះម៉ាយក្តីមានតែភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្រពៃបំផុតបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំថោះហុងស៊ុយរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតទាំងស្ត្រីនិងបុរសត្រូវចងចាំថាការរស់នៅបើយើងប្រើអារម្មណ៍តានតឹងនោះបញ្ហាទាំងអស់នឹងមិនអាចដោះស្រាយចេញនោះដែរវាមានតែបង្កើតរឿងរ៉ាវចូលបន្ថែមទៀតលោកអ្នកតែងតែចេះបើកចិត្តឲ្យទូលំទូលាយជាងនេះទៅប្រសើរនៅថ្ងៃនេះវិញដោយសារដួងរាសីឡើងខ្ពស់ម្ល៉េះហើយការប្រកបការងារឃើញថាមានការចម្រើនលូតលាស់ទៅមុខនិងចង់ធ្វើអ្វីមួយតែងតែសម្រេចភោគផលត្រឡប់មកវិញគួរជាទីពេញចិត្តអ្នកប្រកបមុខរបររកស៊ីជួញដូរការចេញធ្វើចំនួនតូចធំឃើញថាមានការលូតលាស់ទៅមុខក៏ប្រសើរហើយបើលោកអ្នកចង់ពឹងពាក់នរណាម្នាក់ក៏តែងតែហុចផលជាផ្លាប់ការឆ្លើយតបមកវិញគួរជាទីពេញចិត្តរីឯសេចក្តីស្នេហាកំឡោះក្រមុំនៅក្នុងពេលនេះមានការចម្រើនលូតលាស់ទៅមុខនិងចុះសម្រងគ្នាល្អប្រពៃបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំរោងដួងរាសីរបស់អស់លោកអ្នកល្អជាមធ្យមនៅក្នុងថ្ងៃនេះដួងរាសីរបស់អស់លោកអ្នកជួបលើកំណត់ផ្លូវលំបាកបន្តិចជាពិសេសងាយមានក្រុមមនុស្សតាមយាយីនិងប៉ុនប៉ងអាក្រក់ចំពោះអ្នកប្រកបកិច្ចការងាររាជការឬក៏ក្រុមហ៊ុនឯកជនវិញមានការប្រទាំងប្រទើសជាមួយមិត្តភ័ក្តិបន្តិចបន្តួចចូលយាយីនិងមានចំនួនវិវាទ
ចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខយ៉ាងឆាប់រហ័សហើយរឿងរ៉ាវអាក្រក់ទាំងឡាយដែលធ្លាប់មានការពីមុនមកក៏ត្រូវតែបានរលត់រលាយទៅឆ្ងាយតាមពេលវេលាបញ្ហានិងសេចក្តីស្នេហាកំឡោះក្រមុំមានតែភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ចបាទសម្រាប់អង្គនៃការឆ្នាំម្សាញ់ដួងរាសីគឺថាធ្លាក់ស្រត់ចុះនៅថ្ងៃនេះទាំងស្ត្រីនិងបុរសលោកអ្នកអាចនឹងជួបបញ្ហានៅរឿងរ៉ាវខ្វាយខ្វល់ច្រើននិងធ្វើអ្វីតែងតែមានបញ្ហាយាយីនៅថ្ងៃនេះបើលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីអ្វីពីអ្នកដទៃឃើញថាមិនឆ្លើយតបដោយគប់បំណងនោះទេគឺតែងតែខកបំណងខ្លះនាំមកនៅមិនសូវស្រុកស្រួលចិត្តនោះឡើយសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហមនោះឡើយហើយត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយប្រយ័ត្នជួបតែរឿងសួយបាត់បង់ប្រាក់ទ្រព្យសម្បត្តិរីឯសេចក្តីស្នេហាប្រុសស្រីមានការរកាំរកោសព្រោះជួនកាលត្រូវរើជួនកាលទាស់តែគ្នាបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំមមីរាសីគឺថាល្អជាមជ្ឈុំនៅថ្ងៃនេះក្រុមមនុស្សអាចកើតការថ្នាំងថ្នាក់និងបង្កបញ្ហាដោយប្រការណាមួយម្ល៉េះហើយក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចការប្រកបកិច្ចការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រុងប្រយ័ត្នប្រយែងហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការងារអ្វីផលជាផ្លែផ្កាឆ្លើយតបមកវិញមិនដូចគួរជាទីកប់ចិត្តនោះឡើយអ្នកប្រកបមុខរបររកស៊ីជួញដូរនៅពេលនេះមានភាពរកាំរកោសច្រើនប៉ុន្តែរាំងថ្ងៃបន្តិចពេលព្រះអាទិត្យរះពេញអាកាសវេហាទ្របនឹងឧត្តមឧត្តមវិសេសវិសាលសម្រាប់អ្នកហើយរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះថាជួនកាលត្រូវជួនកាលរកាំរកោសរោគនឹកស្មានមិនត្រូវបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំមមេរាសីគឺថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នករលូនទៅមុខក្រនកប់ប្រសើរហើយបើចង់ពឹងពាក់នរណាម្នាក់ក៏តែងតែឆ្លើយតបផលជាផ្លែផ្កាគួរជាទីពេញចិត្តក្រៅពីនេះការប្រកបកិច្ចការងាររបស់អស់លោកអ្នកនៅក្នុងពេលនេះមានរឿងរ៉ាវល្អៗគួរឲ្យសប្បាយចិត្តកើតឡើងផងដែរចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរការចេញធ្វើចំនួនជួញដូរទីជិតឆ្ងាយនៅក្នុងថ្ងៃនេះមានភាពកាក់កបល្អប្រសើរហើយបើចង់ជួញដូរផ្លូវឆ្ងាយទៀតសោតក៏តែងតែផ្ដល់ផលជាផ្លែផ្កាគួរជាទីពេញចិត្តរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬក៏មេម៉ាយពោះម៉ាយក្តីតែងតែស្រស់ស្រាយប្រៀបដូចជាត្រីក្នុងទឹកនារដូវវស្សាបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំវករាសីគឺថាស្រត់ចុះការរស់នៅរបស់អស់លោកអ្នកទោះបីធ្វើអ្វីក៏ដោយលោកអ្នកមិនអាចប្រមាថបាននោះទេពីព្រោះថាផលអាក្រក់ងាយកាត់ឡើងចំពោះមុខខ្លះផងឃើញថាមានច្រើនជាងសពមួយដងនៅថ្ងៃនេះបើទោះលោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយហើយត្រូវចងចាំថាបើកើតផលអាក្រក់ណាមួយកើតឡើងតែងតែចេះដោះស្រាយទៅបញ្ហាពីធំនិងប្រែក្លាយទៅជាតូចវិញអ្នកប្រកបមុខរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះដែរឃើញថាផ្ដល់ផលល្អសម្រាប់ការធ្វើចំនួនធំហើយព្រោះថាផលកម្រៃឆ្លើយតបមកវិញដោយសេចក្តីប្រាថ្នារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំជួបតែរឿងប្រទាំងប្រទៅនិងបង្កចំនួនវិវាទចំពោះគ្នាច្រើនបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំរការាសីរបស់អស់លោកអ្នកល្អជាមជ្ឈុំនៅក្នុងថ្ងៃនេះផ្ទះសម្បែងរបស់អស់លោកអ្នកចូលប្រយ័ត្នប្រយែងការកើតចំនួនវិវាទណាមួយព្រោះតែការយកសម្ភារៈនិងភាពតោសៈមោហៈដាក់ខ្លួននៅពីពេលនេះលោកអ្នកចូលប្រុងប្រយ័ត្នប្រយែងចំនួនវិវាទជាមួយក្រុមមនុស្សភេទផ្ទុយគ្នាបង្កើតជាបញ្ហានៅថ្ងៃខាងមុខការប្រកបកិច្ចការងារដំណើរជីវិតរបស់អស់លោកអ្នកពុំសូវក៏ប្រសើរនោះទេហើយបើមានកិច្ចការងារអ្វីសំខាន់ត្រូវចេះដោះស្រាយឃើញថាមិន
អំណោយផលល្អនោះទេដូចនេះបើចង់ពន្យាពេលក៏ជាការប្រសើរដែរអ្នកប្រកបមុខរបររកស៊ីជួញដូរជួបបញ្ហាក្នុងការរកប្រាក់ចំណូលបន្តិចហើយប្រាក់បង្វិលដើមទុនក៏ជួបបញ្ហាលំបាកច្រើនរីឯសេចក្តីស្នេហាប្រស្រីមានការចាប់កំហុសនិងទាស់ទែងសម្ដីគ្នាឥតសូវចេះអត់ឱនឲ្យគ្នានោះឡើយបាទសម្រាប់អង្គអ្នកដែលកើតឆ្នាំចរាសីគឺថាល្អជាមជ្ឈមដោយសារដំណើរជីវិតរបស់អស់លោកអ្នកនៅលើដំណាត់ផ្លូវរដិបរដប់ច្រើនបន្តិចម្លោះហើយធ្វើឲ្យលោកអ្នកជួបនៅបញ្ហាលំបាកផ្លូវចិត្តនិងកើតរឿងរ៉ាវប្រទាំងប្រទះបន្តិចបន្តួចមួយចំនួនចំពោះមុខផងនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែប្រយ័ត្នប្រយែងកុំប្រើអារម្មណ៍ឈ្នានីសច្រើននោះផលជាផ្លែផ្កានឹងមិនទទួលបានជោគជ័យសម្រាប់អ្នកនោះឡើយសម្រាប់អ្នកបើកមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញជួបលើបញ្ហាប្រទាំងប្រទះបន្តិចបន្តួចហើយផលកម្រៃទៀតសោតក៏ហូរចូលមកតានតឹងខ្លាំងណាស់រីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬក៏មេម៉ាយពោះម៉ាយក្តីមានការចាប់កំហុសគ្នាព្រោះតែភាពចង់ឈ្នះចាញ់គ្មានដែនកំណត់បាទសម្រាប់អង្គអ្នកដែលកើតឆ្នាំកុររាសីគឺថាឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដំណើរជីវិតល្អប្រសើរដូចនេះម្ល៉េះហើយលោកអ្នកអាចនឹងមានក្រុមមនុស្សជួយជ្រោមជ្រែងអ្វីមួយហើយជាពិសេសអាចទទួលបានផលប្រយោជន៍ដោយសារតែផលបុណ្យល្អទៀតផងការប្រកបកិច្ចការងាររបស់អស់លោកអ្នកគប្បីមានការធ្វើឲ្យពេញទំហឹងនោះនឹងទទួលបានផលជាផ្លែផ្កាដូចជាទីជាចិត្តពិតជាពុំខានការធ្វើដំណើរមុខចំនួនជួញដូរបានប្រែប្រួលមកល្អប្រសើរបន្តិចវិញហើយបើចង់សាកល្បងមុខរបរថ្មីក៏ជាពេលវេលាល្អមួយដែររីឯសេចក្តីស្នេហាកំឡោះក្រមុំមានតែភាពសុខដុមនិងស្រស់ស្រាយរកគ្នាជានិច្ច